សាលារៀន CAMFIRST សូមបង្ហាញនៅคลิปមួយនិយាយអំពីរបៀបរៀននៅក្នុង Home Learning App យើងខ្ញុំសូមលើកយកមតិកម្រិត Starter ឬ Pre-K to A ជាឧទាហរណ៍ដូចតទៅនេះជាទំព័រដែលលោកស្រីចូលមកដល់ក្រោយពេលលោកអ្នកវាយបញ្ចូល email នៅត្រង់ user ID និងវាយលេខកូដឬ password ដែលសាលាផ្ញើជូនរួចរាល់បន្ទាប់មកសូមលោកស្រីជ្រើសរើសជំពូកឬមេរៀនដែលបុត្រធីតាលោកអ្នករៀននិងអនុវត្តឧទាហរណ៍ចាប់ផ្ដើមពីមេរៀនដំបូងមេរៀនទី1ទៅគឺមេរៀន My Face លោកអ្នកនឹងឃើញផ្ទាំងមួយនេះដែលសង្ខេបពីអ្វីដែលបុត្រធីតាលោកអ្នកនឹងសិក្សានៅមេរៀននេះសូមលោកអ្នកចុចលើប៊ូតុងពាក្យថា Get បន្ទាប់មកទៀតលោកអ្នកនឹងឃើញរូបភាពនេះមានប៊ូតុងធំ4 Read មានន័យថាការអាន Sing មានន័យថាការច្រៀងចម្រៀងនៃជំពូកឬមេរៀននេះ Play មានន័យថាការធ្វើលំហាត់ជារបៀបការលេង Say មានន័យថាការអនុវត្តនិយាយពាក្យឬប្រយោគខ្លីៗយើងខ្ញុំសូមចូលទៅប៊ូតុងនីមួយៗដើម្បីបង្ហាញខ្លះៗបន្ថែមទៀតអំពីសកម្មភាពដែលមាននៅខាងក្នុងការរៀនអានលោកអ្នកនឹងឃើញសញ្ញាព្រួញ2ជាមួយនឹងពាក្យជាការបង្ហាញប្រាប់របៀបបើកទំព័រទៅខាងមុខអានបន្តដោយគ្រាន់តែវាសមកឆ្វេងឬថយក្រោយដោយគ្រាន់តែវាសមកស្ដាំសម្រាប់ប៊ូតុងខាងឆ្វេងពណ៌ខៀវគឺសម្រាប់ការបន្លឺសំឡេងអានម្ដងទៀតនិងប៊ូតុងខាងស្ដាំពណ៌បៃតងគឺសម្រាប់ការត្រឡប់ទៅទំព័រដើមវិញការរៀនច្រៀងលោកស្រីនឹងឃើញចម្រៀងដែលបុត្រធីតាលោកអ្នករៀនច្រៀងការធ្វើលំហាត់ជារបៀបការលេងលោកស្រីអាច scroll ចុះលើក្រោមហើយជ្រើសរើស game សម្រាប់ពួកគាត់សូមមើលការណែនាំការលេង game នៅទីនេះឧទាហរណ៍ game នេះគឺតម្រូវឲ្យគាត់ចុចពីលើកាតដែលផ្កាប់និងចងចាំរូបភាពដែលនៅក្នុងកាតនោះដើម្បីផ្គូផ្គងកាតដែលមានរូបភាពដូចគ្នាអនុវត្តនិយាយពាក្យឬប្រយោគខ្លីៗលោកអ្នកអាចជ្រើសរើសត្រង់ពាក្យសម្រាប់ការអនុវត្តសប្តាហ៍ដំបូងសូមឲ្យបុត្រធីតាលោកអ្នកស្ដាប់និងថាតាមឲ្យបានត្រឹមត្រូវសូមចុចព្រួយនេះដើម្បីអនុវត្តបន្តប្រសិនបើពួកគាត់មិនទទួលបានពិន្ទុល្អសូមលោកអ្នកកុំមានការមិនសប្បាយចិត្តតែសូមបន្តឲ្យគាត់អនុវត្តបន្តិចម្ដងនោះលោកអ្នកនឹងឃើញការអភិវឌ្ឍរបស់ពួកគាត់នេះគ្រាន់តែជាការបង្ហាញខ្លះៗសម្រាប់ជាឧទាហរណ៍ដល់មេដាបៃតាអាណាព្យាបាលក្នុងការជួយបង្ហាត់បង្រៀនបងប្អូនសិស្សានុសិស្សកម្រិតមត្តេយ្យបន្ថែមកំឡុងពេលវិសមការតូចនេះសម្រាប់ករណីការដំណើរការយឺតផ្សេងៗគឺបណ្ដាលមកពីការតភ្ជាប់អ៊ីនធឺណិតរបស់លោកស្រីសូមបញ្ជាក់សម្រាប់កម្រិតក៏ដូចជាជំពូកនៃមេរៀនដែលបងប្អូនសិស្សានុសិស្សអាចចូលទៅរៀនបានគឺអាស្រ័យលើកម្រិតសិក្សាដែលបងប្អូនកំពុងរៀនមានន័យថាប្រសិនបើបុត្រធីតារបស់លោកស្រីកំពុងសិក្សាកម្រិត K3A នោះពួកគាត់អាចចូលទៅរៀននៅក្នុងកម្មវិធីនេះត្រឹមកម្រិត Level 3 ចុះក្រោមប៉ុណ្ណោះហើយដូចនេះទើបលោកស្រីឃើញកម្រិតដែលខ្ពស់ជាងមានពណ៌ក្រហមសូមសំណាងល្អសូមអរគុណ